សួស្តីបងប្អូនឥឡូវយើងបន្តចំណោទយើងតទៀតណាយើងចូលដល់ចំណោទទី15អញ្ចឹងចំណោទទី15នេះវាពាក់ព័ន្ធទៅនឹងចំណោទទី14ចំណោទទី13 12នឹងមកអូនអញ្ចឹងលោកគ្រូចង់ឲ្យបងប្អូនហ្នឹងមើលឲ្យធ្វើចំណោទតាំងពី12 13 14មកវាតាក់ទងគ្នាវាស្តៀងគ្នាបន្តិចអញ្ចឹងវាខុសគ្នាបន្តិចអញ្ចឹងទៅដល់ពេលបងប្អូនមើលទៅវាលំនាំស្តៀងគ្នាអញ្ចឹងទៅបងប្អូនឆាប់យល់ដល់ពេលអត់បានមើលពីណាពីណីមកបងប្អូនមើលអានេះជួនកាលលោកគ្រូបញ្យល់អត់លម្អិតអញ្ចឹងទៅបងប្អូនអត់សូវយល់អញ្ចឹងលោកគ្រូសំណូមពរឲ្យបងប្អូនចូលមើលតាំងពី12 13 14មកណាអូខេអញ្ចឹងអានតោះបងប្អូនអានចូលរួមធ្វើទាំងអស់គ្នាអ្នកដែលបានមើលពីមុនមកប្រកាសជាធ្វើទៅងាយយល់ផលដកនៃ2ចំនួនស្មើនឹង36ផលដកណាមានន័យថាយកចំនួន2យើងធ្វើផលដកយកលេខធំដកលេខតូចអាហ្នឹងលេខធំដកលេខតូចហើយនេះលទ្ធផលជាចំនួនវិជ្ជមានអញ្ចឹងប្រកាសជាចំនួនធំដកចំនួនតូចហើយអូនពិចារណានឹងតិចណាព្រោះអីរឿងហ្នឹងវាពាក់ព័ន្ធនេះកន្លែងសេផលធៀបប្រយ័ត្នសេអត់ត្រូវផលដកនៃ2ចំនួនស្មើនឹង36លោកគ្រូបញ្ជាក់ម្ដងទៀតផលដកគឺជាចំនួនវិជ្ជមានមានន័យថាជាចំនួនលេខធំដកលេខតូចនិងការ៉េនៃផលធៀបរបស់វានិងការ៉េនៃផលធៀបរបស់វាស្មើនឹង25ភាគ81អញ្ចឹងបងប្អូនមើលពេលដែលធ្វើផលធៀបលទ្ធផលនៃផលរបស់ផលធៀបវាផលធៀបហ្នឹងលទ្ធផលរបស់វាហ្នឹងឃើញលទ្ធផលហ្នឹងឃើញ25លើ81អូនមើល25លើ81លេខណាធំលេខណាតូចអញ្ចឹងលេខធំនៅក្រោមមែនអត់អញ្ចឹងកន្លែងហ្នឹងសរសេរសម័យកាលអូនប្រយ័ត្នរឿងហ្នឹងអូនមើល81លេខធំនៅក្រោមអញ្ចឹងមានន័យថាចំនួនធំដាក់ភាគបែងចំនួនតូចដាក់ភាគយកហ្នឹងនេះហ្នឹងវាតាក់តងទៅអាហ្នឹងផលដកយកអាធំដកអាតូចចំនួនធំដាក់មុខចំនួនតូចដាក់ក្រោយដល់ពេលផលធៀបប្រកាសជាយកចំនួនធំដាក់ក្រោយអញ្ចឹងប្រយ័ត្នធ្វើលំហាត់គិតសមាតកម្មហ្នឹងផងតោះអូនអានម្ដងទៀតអញ្ចឹងផលដកនៃ2ចំនួនស្មើ36និងការ៉េផលធៀបរបស់វាការ៉េទៅលើផលធៀបរបស់វាហ្នឹងស្មើនឹង25ភាគ81ចូលគណនាចំនួននីមួយតោះធ្វើមកផ្លេតហើយលំហាត់ហ្នឹងបន្តិចទេចម្លើយទេតោះចម្លើយដាក់មករកចំនួននីមួយរកចំនួនទាំងពីរក៏បានរកចំនួននីមួយតាំងអូនតាំងណោះតាំងអីគេតាំងអីអូនអាម្ដងតាំងអាជាចំនួនទី1កំណត់ថាធំចឹងណាចំនួនទី1ជាចំនួនលេខធំចំនួនទី1ហើយ B ជាចំនួនទី2ចំនួនទី2ឥឡូវលោកគ្រូចង់ឲ្យបងអូនសម្រេចថាចំនួនទី1និងចំនួនទី2ហ្នឹងសម្រេចថាមួយណាជាលេខធំមួយណាលេខតូចមួយណាចំនួនធំជាងមួយណាចំនួនតូចជាងអូនណាឥឡូវបើបងអូនសម្រេចថាយកចំនួនធំជាងជាចំនួនធំជាងជាចំនួនទី1អញ្ចឹងយើងបានសមាតកម្មឡើងនេះយើងបានសម័យការសេតាមសមាតកម្មឡើងនេះសមាតកម្មយើងបានផលដកគឺបើយកឥឡូវយើងសម្រេចទាំងអស់គ្នាណាសម្រេចថាចំនួនទី1ចំនួនលេខធំចុះចំនួនទី1ជាចំនួនធំណាអញ្ចឹងលោកគ្រូសម្រេចថាអញ្ចឹងយក A ដក B A ដក B ស្មើផលដករបស់វាស្មើ36ហ្នឹងណាអូនឡើងណាអូខេសមត្ថកម្មទី2ផលធៀបការ៉េផលធៀបអញ្ចឹងអូនមើលលទ្ធផលនេះណាមិញសម្រេចថាអាចំនួនទី1លេខធំអញ្ចឹងឥឡូវដល់ពេលផលធៀបអញ្ចឹងមិនមែនដាក់ផលធៀបដាក់ចេះមកតិចលោដាក់A លើ B ហ្នឹងដាក់ A លើ B ខុសអូនដាក់ A លើ B ខុសប្រកាសជាដាក់ B លើ A កន្លែងហ្នឹងអញ្ចឹងគេដាក់ B លើ A ដាក់ B ភាគ A ហើយវាការ៉េណាការ៉េនៃអាផលធៀបហ្នឹងការ៉េទៅវាស្មើប៉ុន្មានអូនស្មើ25ភាគ81ណោះអញ្ចឹងនេះអាហ្នឹងប្រើតាមរូបមន្តនេះទៀតរូបមន្តដែលលោកគ្រូបានប្រាប់តាំងពីអាលំហាត់លេខប៉ុន្មានលេខ13អញ្ចឹងណាx x ការ៉េណា x ការ៉េស្មើ a អញ្ចឹងចង់ទាញរក x អូនចង់ទាញរក x វាស្មើនឹងបូកដកឬការ៉េនៃ a វាស្មើនឹងដកឬការ៉េនៃ a មួយស្មើនឹងបូកឬការ៉េនៃ a មួយវាមាន2ឬរបស់វាមាន2យ៉ាងអញ្ចឹងអាហ្នឹងអញ្ចឹងមាន2យ៉ាងយ៉ាងដែរអញ្ចឹង
វាបានចេះយើងបានអញ្ចឹងលោកកាត់ឡើងនឹងតិចអូនវាទៅជាចេះវាទៅជាសមីការម្ដងទៀតវាទៅជាឬយើងដាក់ថាឬa ដក b ស្មើនឹង36សមីការទី1ហើយសមីការទី2វាទៅជា b ភាគ a ស្មើនឹងបូកដកនេះដល់បាត់ឬការ៉េអានេះវាទៅជាបូកដកឬការ៉េអានេះបាត់ការ៉េអានេះណាបាត់ការ៉េពីលើ x នេះវាទៅជាបូកដកឬអានេះអញ្ចឹងបូកដកឬឬ25លើ81អញ្ចឹងបញ្ចេញឬការ៉េទៅអាលើបញ្ចេញទៅបាន5អាក្រោមបញ្ចេញបាន9អញ្ចឹងលោកគ្រូដាក់កាត់យកឡើងហ្នឹងដាក់កាត់យកឡើងហ្នឹងណាលោកគ្រូជិលសរសេរច្រើនបន្ទាត់អញ្ចឹងវាទៅជា5ភាគ9នេះជាសមីការទី2អញ្ចឹងលំហាត់បែបហ្នឹងជាលំហាត់បែបពិភាក្សាដូចមុនទៀតដែរដូចលំហាត់ណាដូចលំហាត់លេខ13អញ្ចឹងណាអញ្ចឹងយើងពិភាក្សាថាម៉េចត្រង់ថា B ភាគ A នេះវាមាន2យ៉ាង B ភាគ A នេះលទ្ធផលរបស់វាមានបូក1មានដក1អញ្ចឹងយើងពិភាក្សាករណីយក B ភាគ A ហ្នឹងករណី B ភាគ A B ភាគ A ស្មើយកអាណាពីរហ្នឹងយកដកមុនឬក៏បូកមុនយកដកមុនចឹងណាដក5ភាគ9ករណីយកអញ្ចឹងយើងបានប្រព័ន្ធសមីការអញ្ចឹងវាទៅជាយើងបានប្រព័ន្ធសមីការមិនអូនប្រព័ន្ធសមីការយើងមិនវាទៅជាមិនទៅជា a ដក b ស្មើនឹង36អីទៀតb ភាគ a B ភាគ A ស្មើដកដាក់សញ្ញាដកទៅលើភាគយកចុះស្រេចចិត្តយើងស្រេចចិត្តដាក់លើភាគយកក៏បានដាក់លើភាគបែងក៏បានដកដក5ចុះដក5ភាគ9ហ្នឹងណាអូនដាក់ដកអញ្ចឹងអានេះជាសមីការទី2អញ្ចឹងយកអាសមីការទី2ហ្នឹងយកមកដោះស្រាយនេះសមីការទី1នេះសមីការទី2អញ្ចឹងយកអាសមីការទី2ហ្នឹងយកមកធ្វើសមីការសមាមាត្រហ្នឹងសមីការទី2ហ្នឹងវាយើងដាក់ថាតាមសមីការទី2យើងបើកវងចកដាក់លេខ2យើងមកណាធ្វើរបៀបធ្វើអញ្ចឹងអូនណា B ភាគ A វាស្មើនឹងដក5ភាគ9អញ្ចឹងណាឬយើងដូរទៅជាចេះទៅជា B ភាគអីគេដូរលេខ5មកនេះមកB ភាគដក5ស្មើនឹង A ភាគ9ហើយស្មើទៅមុខអូនស្មើទៅមុខមិនស្មើទៅមុខដាក់ថាម៉េចបើលោកគ្រូដាក់ B ដក A ខុសពីអាសមីការទី1ខុសពីអាសមីការទី1យើងដកអត់ចេញទេអញ្ចឹងយក A ដក B យើងដាក់យក A ដក B យក A ដាក់ថា A ដក B អូនមើលឡើងហ្នឹងតិចយ៉ាងពិបាកតិចអូនដល់លំហាត់ឡើងហ្នឹងគឺពិបាកតិចគឺវាស្មុគស្មាញលោកគ្រូយកអាខាងនេះដកអាខាងនេះវិញយកអាខាងមុខនេះយកអាខាងក្រោយនេះមកដកអាខាងមុខនេះវិញអូនណាដកយកអានេះយក A ដកអញ្ចឹងអាភាគបែងក៏អញ្ចឹងដែរលោកគ្រូយក A ដក B ភាគបែងយក9ដក5ដក9ដកអាដក5នេះយក9ដកនិងដក5នេះតែបើលោកគ្រូយក A បូក B យក9បូកជាមួយនឹងដក5តែបើលោកគ្រូយក B ដក A បើលោកគ្រូយក B ដក A យកដក5នេះដក9យកភាគបែងដកភាគបែងអញ្ចឹងណានេះដោយសារលោកគ្រូសេអានេះមុខបើសិនជាលោកគ្រូសេអាភាគនេះហ្នឹងលោកគ្រូសេយក A ភាគ9នេះមកសេមុខវិញបងប្រកាសជាស្រួលយល់ណាយក A ភាគ9នេះសេដាក់ខាងមុខអានេះពួកអីស្មើកាលណាស្មើគេអាចទៅសេដូរនេះបានណាឧទាហរណ៍ថា x ស្មើ2គេអាចទៅសេ2ស្មើ x បានអាហ្នឹងណាសេត្រឡប់គ្នាទៅវិញទៅមកបានព្រោះស្មើអញ្ចឹងអាហ្នឹងរឿងហ្នឹងប៉ុណ្ណឹងបើលោកគ្រូយកអានេះដាក់មុខក៏បានតែមិនបាច់ក៏បានដែរណាអញ្ចឹងលោកគ្រូយក A ដក B ហេតុអីបានលោកគ្រូយកគំនិតយក A ដក B មិនយក B ដក A ដោយសារលោកគ្រូមើលអាសមីការទី1នេះ A ដក B កាលណាលោកគ្រូយក A ដក B អញ្ចឹងភាគបែងវាក៏យកអញ្ចឹងដែរយក9យកអាភាគបែងរបស់ A ហ្នឹងគឺ9យកមកដកភាគបែងរបស់ B ភាគបែងរបស់ B វាដក5អញ្ចឹងស្មើទៅមុខទៀតអូនណាស្មើទៅមុខទៀតមកមិនយើងយកតម្លៃរបស់សមីការទី1យកមកជំនួសមក36ហ្នឹងឃើញទេនេះ36ហ្នឹងដាក់មកនេះផ្លឹក36ភាគអានេះទៅជាប៉ុន្មានអូន
36អានេះវាទៅជាអានេះបូកដកបូកចឹងវាទៅជា14ហ្នឹងណា36ភាគ14 36ភាគ14ប្រហែលជាចែកដាច់ហ៎ចែកដាច់ទេណាបើចែកដាច់ស្រួលអូនស្រួលនឹង2ស្រួល2វាសល់18ភាគ7ឃើញហ៎អញ្ចឹងមានន័យថា b ភាគដក5វាស្មើនឹង18ភាគ7ណាអញ្ចឹងធ្វើលំនាំលំហាត់មុនអញ្ចឹងបានលោកគ្រូអត់សូវបញ្យល់លំអិតច្រើនអញ្ចឹងទាញរក b បោះ5នេះគុណខ្វែងណាបានគុណខ្វែងទៅវាទៅជាដកចេះគុណ5មកខាងនេះ18គុណនឹង5 18គុណ5 8ដងវា30ត្រា3 5ម្ដង5នឹង8ដងវា40មែនទេត្រា4អញ្ចឹងវាទៅជា5ដង5 9ចូលដល់90ភាគ7នេះចម្លើយរបស់វាចម្លើយរបស់វាចម្លើយអានេះចម្លើយរបស់ B ឥឡូវ A ភាគ9វាស្មើនឹងដែរស្មើដូចគ្នាស្មើ36sorry ស្មើនឹង18ភាគនឹង5 2អញ្ចឹងនាំឲ្យ A អូននាំឲ្យ A គុណខ្វែងយ៉ាងដែរ9គុណមក18មក9គុណ18 9 8ដងវា72ត្រា7 9ម្ដង9 4 2 16អញ្ចឹង162ភាគ7នេះចម្លើយគូគ្នាវា A ប៉ុណ្ណេះ B ប៉ុណ្ណានេះគូរបស់វាអញ្ចឹងលក្ខខណ្ឌករណីមួយទៀតករណីគេអូនករណី B ភាគ A ស្មើនឹងបូកវិញយកមិញយកដកឥឡូវវា2យ៉ាងអញ្ចឹងយក5ភាគ9យកបូកវិញអញ្ចឹងយើងបានប្រព័ន្ធសមីការយើងឬយើងទៅសេឬឲ្យហើយចាំមកដល់កន្លែងនេះចាំនេះក៏ងាយមួយយ៉ាងម្នាក់ដែរឬគេអូនឬB ភាគ5ស្មើនឹង B ភាគ5ស្មើនឹង A ភាគ5 4អញ្ចឹងកន្លែងនេះលោកគ្រូដូរ B ភាគ5 A ភាគ9លោកគ្រូសេ A ភាគ9មុខក៏បានដើម្បីងាយដល់ពេលនេះអញ្ចឹងយើងបានប្រព័ន្ធសមីការវាទៅជាចេះទៅជា A ដក B ស្មើ36សមីការ1ហើយសមីការ2វាសមីការ2សេ A មុខ A ភាគ9ស្មើនឹង B ភាគ5ណាសមីការ2អញ្ចឹងយកសមីការទី2មកដោះស្រាយយកសមីការទី2មកអញ្ចឹងដាក់ A ភាគ9ស្មើនឹង B ភាគ5ស្មើអីស្មើទៅមុខដាក់ A ដក B សម្លឹងឃើញអាសមីការទី1វា A ដក B អញ្ចឹងដាក់ A ដក B អញ្ចឹងភាគបែងដាក់ដកដែរ9ភាគ9ដក5អញ្ចឹងស្មើអីគេអូន9ដក5អានេះជំនួសទៅវា36លើប៉ុន្មានអូន36 9ដក5សល់4 36ដក36លើ4 31ចែក4សល់9ណាសល់9អូអានេះដាច់អញ្ចឹងបានន័យថា A លើ9វាស្មើនឹង9នាំឲ្យ A ស្មើប៉ុន្មានអូន A 9 4ដង81អញ្ចឹងដូចគ្នាដែរ B ស្មើលោកនេះពួកអីវាដោយសារវាចង់អស់ក្តារខៀន B វាស្មើ B លើ5ស្មើ B លើ5ស្មើ9 B 9គុណ5 9 5ដងវា45អញ្ចឹងណា B ស្មើ45អញ្ចឹងដូច្នេះចំនួនដែលត្រូវរកចំនួនទាំងពីរចំនួននីមួយក៏បានចំនួននីមួយគឺវាមានគូរបស់វាចំនួនទី1អាគូនេះវានេះចំនួននេះគឺ A វាមានគូរបស់វាគឺឥឡូវជាងសេចំនួនទី1សេមុខ162ភាគ7ជាមួយនឹងមកគូជាមួយនឹងដក90ភាគ7អាហ្នឹងមកគូឯមកគូទៀតនឹងមកគូទៀតគឺ81នឹង45ចំនួនមកគូទៀតគឺលេខ81ហើយនឹងលេខ45ណាអូ
ổn mày đại ổn ok đó lùm hạt nâng chùm lại cái miền tập năng mày đại ổn chùm lại miền pi cú á phụ ấy đôi sai cái đôi xa lại nè cái lại cái rễ phò thiếp nè cái rễ phò thiếp nâng biết mà chẳng biết chênh cái rễ đó ban pi giang chân lùm hạt nâng thể đọt sai chẳng pi giang chẳng á bờ sân trên lùm hạt nâng kia bị chẹ tiết kia bị chẹ và thiên lùm hạt khác cái thai chùm nuôn nâng vi chi chùm nuôn cốt tại lùm hạt ní cái ăn miên bị chẹ thai chi chùm nuôn cốt đưa coi chi chùm nuôn với chùm miên với chùm miên miên ra tu tâu chân chùm lại khơi chẳng mấy có gió đây tại và thiên lùm hạt khác kia bị chẹ tha pi chùm nuôn nó chi chùm nuôn cốt cana pi chùm nuôn cốt là tập pháo riêng do cào mẹ do cú nè cốt lơ ní ăn do tê nâng vi chi chùm nuôn tu phi đưa coi chi bậc phi ai ổn chẳng ok nó sự không tập ôn vô ai phơi ban đấy lùm hạt ní riêng smoke smile như của bạn tích chẳng xong rồi ôn chi diêm mớ hay phơi tam là cụ tới ôn che hay nè ok chun po sầm nang lo sập hiệp lo từng ở này chụp này video rồi